ហឹមអូនឯងទិញនៅណាឆ្ងាញ់ម៉េះ? នេះអូនដួសទឹកនេះ។ នោះលឿនញ៉ាញ ផ្គេអូហាប្លែចាំអូនដួសឲ្យទៀត។ ហេសាក់មួយមើលអូមកអត់អើយចំម៉ែជ្រុំញ៉ាំទឹកអូនៅគេជិះយន្តហ៎? អើគេទៅទេគេចង់ចង់ដឹងអញហើយថាអញកាត់តែមិនដែរគេទៅ មិនក៏មិនខ្ញុំឲ្យយកហ្នឹងឯង។ ណែស្រួលបួប្រយ័ត្នអញរត់ចោលទេហាមកទៅ គិតសោកសោកទៅសំណោះខ្លួនឯងដែរអាយុចិត្តជាងហើយមិនដែលស្គាល់ជាតិប្រើញ៉ាយមកបៀចុំតំណងតាវៃបងទៅអោបសុកផងលេងមួយសិនណាបងចាស់គេមកឃើញទៀតណាហេសាក់មួយមើលអូមកអត់អើយចំម៉ែជ្រុំញ៉ាំទឹកអូអូនៅគេជិះយន្តហ៎?ចុំមកខ្ទុយធ្វើចាស់ក្បាលនៅលេងចឹងទៀតណែខ្ទុយអត់មានប្រាក់ចាស់គេណាណែណែខ្ទុយថ្ងៃខ្ចាស់ក្បាលឯណាបើគេមើលមកឃើញវាសោមអត់ហ៎?អញតំលេងមិញតាមានអាណាមកឃើញចរិតថ្ងៃអញ្ចឹងអត់បានគ្មានអ្នកគេយកតើអញសុំទោសចាប់ពីថ្ងៃហ្នឹងទៅអញឈប់លេងចឹងទៀតហើយអូសបាយដូចខ្ទុយនិយាយមែនបាយយូមកមានលបបងខត់អញតែមកវិញធ្វើចរិតគាត់តិចដាច់ប្រុសគេអាអាខ្ទុយអញមានរឿងចង់និយាយមួយថ្ងៃណាអាអាហួយរឿងស្អីហងហើយអញលួចក្រាស់តាព្រឿណែណែណែស្រួលបួនតិចស្រួលបួនតិចប្រអញណាណែណែខ្ទុយអត់មានណាចំណាំអានមុនណាថ្ងៃចំណាំបានមុនចំណាំទៅសំខាន់លើឆោមថាបងព្រឿណាគាត់យកអញឬមួយក៏យកហែង។ អាយ៉ាអូនអូនមកគ្នាភាសារឿងអីហ្នឹងហ៎? អើយខ្ទុយខ្ទុយគាត់ហៅអញអូនទៀតណែណែគេមិនហៅថ្ងៃទេគេហៅអញចា អូយអូនឯងកុំប្រកែកគ្នាបងហៅទាំងពីរហ្នឹងណា ព្រឿនបងឯងចាប់អារម្មណ៍ពីអ្នកអូនអត់? អូអត់ទេបងមានម្ចាស់បេះដូងរួចហើយ។ មីខ្ទុយមិនចាំឲ្យដងតាព្រឿនទីណាគេហ่าថ្ងៃសួរអញអញមិនដឹងមកមីខ្ទុយទៅសបជាមួយអញអើតាហើយពីណាក៏ត្រាំថងម៉ែហែមឆក់បេះដូងអញលវយកខំយើងនៅជ្រក់មុខហើយនឹងគាត់ចេញតាមជ្រក់ក្រោយកើតទៀតណាមុខហ្នឹងអញសង្ស័យតែដេតជាមួយតាព្រឿនទៀតហើយ។ បងឯងអីអូនចាំយូរម៉ែ? អូយឲ្យបងសុំទោសដែលបងឲ្យអូនអ៊ីងចាំ។ ហើយបងឯងញ៉ាំអីហើយនៅ? អូបងមិនទាន់ញ៉ាំអីទេ។ ញ៉ាំមិនចឹងក្មេងទៅគេទុកឲ្យយើងហ្នឹងណា។ ហឹមអូនឯងទិញនៅណាឆ្ងាញ់ម៉េះ? អូនមានទិញណា។ ហឹមបើអូនឯងមិនទិញបានមកពីណាចឹង? នេះអូនដួសទឹកនេះ។ នោះលឿនញ៉ាញ ផ្គេអូហាប្លែចាំអូនដួសឲ្យទៀត។ អូយចាំពិតម្ចាស់បេះដូងតាព្រឿនមានកន្ទុយហេតុអីបានជាវាមិនមែនពួកយើងមកមីលបោបងឯងស៊ីហើយសិនទៅចាំយំ។ អញចេះត្រង់អូនលឿនលឿនណា។ អូនឯងវាច់ភ័យទេតែបងសំលុយគ្រប់ហ៎។ អញមកបាត់ នៅនៅប្រពន្ធប្រពន្ធគ្នានៅហ្នឹងឯងវាយជ្រុកនៅហ្នឹងវាយជ្រុក អាព្រាលោតអាព្រាកូនអញវាយយ៉ាក្បាលហើយ អត់មានរឿងទៅដល់ឯងឈប់ហុយតៃហ៊ុនមិននៅតែអីនៅនៅតា ជុំអញច្រឡំផ្លូវ យ៉ាប់មែន ទូតើទូ បាយបាយយាយខ្ញុំដឹងហើយ។ អើរឿងអីយ៉ា? រឿងតាព្រឿននោះមែន? អើគេទៅទេគេចង់ចង់ដឹងអញហើយថាអញកាត់តែមិនដែរគេទៅ គ្មានក៏មិនខ្ញុំឲ្យយកហ្នឹងឯង។ ណែស្រួលបួប្រយ័ត្នអញរត់ចោលផ្ទះហាមកទៅ។ អូអូម៉ែចង់រត់ចោលផ្ទះមែន?គិតតែយើងខ្វល់ម៉ែចង់ទៅណាទៅទៅ មីកទៅថៃឲ្យទឹកភ្នែកអញទៅមីកទៅគាត់តែអញសុំយកភ្នែកបន្តិចក៏មិនបានដែរ។ យីជួយវិចកតេលវិចអីទៅណាហ្នឹងអា ទីណាក៏បានដែរសេតា នឹងហើយបងប្អូនទាំងអស់គ្នាវីដេអូនេះដែរនាំមកជូនដោយជូហ៊ុយហ្វាហ្វាពូទីនសម្រាប់ជូហ៊ុយហ្វាហ្វាពូទីននេះដែរបងប្អូនទាំងអស់គ្នាមានច្រើនរសជាតិមែនទែនដូចជាមានរសជាតិ blueberry រសជាតិស្វាយរសជាតិ strawberry រសជាតិ passion រសជាតិត្រសក់ស្រូវនិងរសជាតិក្រូចហើយអ្វីដែលពិសេសថែមទៀតនោះបងប្អូនទាំងអស់គ្នាជូហ៊ុយហ្វាហ្វាពូទីនជួយដល់សុខភាពផ្ដល់នូវថាមពលនិងភាពរីករាយហើយមួយកែវតម្លៃត្រឹមតែ500រៀលតែប៉ុណ្ណោះបើបានផ្លាសេឲ្យត្រជាក់ត្រជាក់ទៀតរឹតតែឆ្ងាញ់ហ្មងបងប្អូនសម្រាប់ជូហ៊ុយហ្វាហ្វាពូទីននេះដែរបងប្អូនទាំងអស់គ្នាជាផលិតផលរបស់កូនខ្មែរបងប្អូនអាចរកទិញបាននៅគ្រប់ទីផ្សារឬតាមតូបលក់វ៉ាន់ចាប់ហួយនៅក្បែរផ្ទះបងប្អូនបាន។